មកដល់ទៀតហើយមានលក់ត្រពាំងមានលក់ត្រពាំងមានបងប្អូនណាត្រូវការត្រពាំងទេខ្ញុំបានមានលក់ត្រពាំងឈឺចាំចេះតែឈឺអួលអួលព្រោះអីមិនអាចទទួលថាងាកនេះញ៉ាំគុយទៀវអូអាណប់កូនប្រុសកំសត់មាសឪពុកអើយឪពុកទៅលក់ត្រពាំងហើយណាកូនកូននៅផ្ទះកុំភ្លេចមើលថែរក្សាផ្ទះយើងផងហើយទៅដាក់ទ្រូជំនួសឪពុកផងណាកូនចាំពុកត្រឡប់មកពីលក់ត្រពាំងបានលុយនាំកូនទៅញ៉ាំកាទៀវណាកូនហើយដល់ចុងខែនេះពុកនឹងទិញទុរេនឲ្យកូនញ៉ាំណាកូន អូពុទ្ធោពុកយើងទៅញ៉ាំកាទៀវទៀតហើយឬកូនពិតជាធុញទ្រាន់នឹងការញ៉ាំកាទៀវរាល់ថ្ងៃណាស់ពុកអើយតើស្មានណាពុកធ្វើម្ហូបឲ្យកូនញ៉ាំម្ដងកូននឹកម្ហូបដែលម៉ែធ្លាប់ធ្វើឲ្យកូនញ៉ាំណាស់ អើយពុកសុំទោសណាកូនកាលម៉ែឯងនៅរស់ចេះតែបានម៉ែឯងទៅធ្វើម្ហូបបានញ៉ាំឆ្ងាញ់ព្រឹកល្ងាចតែដល់អស់ពីម៉ែឯងទៅពុកមិនចេះធ្វើម្ហូបទេកូនបានតែខាងរកលុយជីកត្រពាំងនិងនាំកូនទៅញ៉ាំកាទៀវហើយនឹងញ៉ាំទុរេនចុងខែនឹងឯងកូន ប៉ុន្តែពុកកូនមិនចង់ញ៉ាំកាទៀវនិងទុរេនទេកូនចង់ញ៉ាំតែបាយទេណាពុក អើកូនកំសត់មាសឪពុកអើយបើកូនចង់ញ៉ាំបាយចង់ញ៉ាំម្ហូបឆ្ងាញ់ដូចដើមវិញនោះមានតែពុកត្រូវរកម្ដាយឲ្យឯងមួយទៀតហើយបានកើតនោះកូន ទេពុកពុកធ្វើអញ្ចឹងដូចមិនកើតទេដឹងកូនខ្លាចតែម៉ែក្រោយធ្វើបាបកូនទេពុក នឹងហើយកូនដោយសារតែពុកមើលឃើញពីចក្ខុវិស័យវែងឆ្ងាយនឹងហើយតើពុកមិនហ៊ានយកប្រពន្ធទៀតមានតែខិតខំប្រឹងរកស៊ីជីកត្រពាំងចិញ្ចឹមកូននឹងណាកូនកុំភ្លេចធ្វើតាមបណ្ដាំពុកប្រាប់ណាកូនប្រុសកំសត់មាសឪពុកឪពុកទៅហើយថែខ្លួនផងកូនមកដល់ទៀតហើយមានលក់ត្រពាំងមានលក់ត្រពាំងមានបងប្អូនណាត្រូវការត្រពាំងទេខ្ញុំបានមានលក់ត្រពាំងថោកថោកត្រពាំងអើយត្រពាំងមានអ្នកណាចង់ទិញត្រពាំងអត់ខ្ញុំលក់ថោកថោកខក៏បានស្លប្រហើរក៏បានស៊ុបក៏បានធ្វើគុយទាវក៏បានត្រពាំងអើយត្រពាំងត្រពាំងថោកថោក ពូពូឈប់សិនខ្ញុំទិញត្រពាំងត្រពាំងមកគុំប្រហែលដែរពូ អើយអីអីត្រពាំងខ្ញុំលក់ថោកថោកទេអីមួយ10000ទិញមួយថែមមួយ អីក៏ថ្លៃម៉ែពូលក់ធ្វើអ្នកមានមែន អត់ទេអីខ្ញុំមិនលក់ធ្វើអ្នកមានទេរាល់ថ្ងៃនេះខ្ញុំលក់ដើម្បីបានតែកាទៀវមួយចាននិងពីរចានចិញ្ចឹមកូនតាអី អូអញ្ចឹងយកខ្ញុំពីរមកអញ្ចឹងអើយអាចៅអាចៅដាក់ត្រពាំងឲ្យយាយពីរមកចៅព្រីឲ្យយាយម៉ាន ព្រីឲ្យពីរយាយ អូអរគុណច្រើនហើយចឹង បាទយាយលើកក្រោយបើត្រូវការទិញតបខ្ញុំមកនេះខ្ញុំមានលេខទូរស័ព្ទ អឺមិនបាច់ទេចៅយាយមិនសូវចេះទេទូរស័ព្ទទេអីទេ អើមិនអីទេយាយទិញតែត្រពាំងខ្ញុំឲ្យអស់មកចឹង អឺមានអីបើមានលុយចេះតែទិញទៅណាប៉ុន្តែវាអត់លុយតោះនេះកុំអីទិញឲ្យច្រើនបាត់ហើយណាចៅ បាទយាយខ្ញុំអរគុណច្រើនហើយឈឺចាំចេះតែឈឺអួលអួលព្រោះអីមិនអាចទទួលថាងាកនេះញ៉ាំគុយទៀវហើយគិតទៅអាណិតពុកណាស់មួយថ្ងៃមួយថ្ងៃខំជីកត្រពាំងហើយទៅលក់ត្រពាំងខ្លួនឯងទៀតមិនដឹងថាគាត់ហត់នឿយយ៉ាងណាទេដើម្បីយកលុយមកទិញកាទៀវតែធ្វើម៉េចបើអត់ចេះធ្វើម្ហូបទាំងឪទាំងកូនផងហ្នឹងតែនឹងមិនដឹងជាអាម៉េចទៀតហើយខ្ញុំឲ្យខ្ញុំកើតជាកូនប្រុសដើមទ្រូង5ហាត់តែមិនដឹងថាដាក់ទ្រូយ៉ាងម៉េចទេនេះពុកនោះកណាស់ទៀតមិនប្រាប់ពីរបៀបដាក់ទ្រូឲ្យកូនសោះប៉ុន្តែភាកច្រើនទ្រូគេត្រូវដាក់ក្នុងទឹកប៉ុន្តែបើដាក់ទ្រូក្នុងទឹកបានត្រីមកក៏វាមិនជាឆ្ងាញ់អីណាស់ណាដែរព្រោះត្រីញ៉ាំរាល់តែថ្ងៃទៅហើយរកដាក់រកកុកយកកាសាម្ដងមើលខ្លែងគៀបកប់ជាងមុនហើយណាស់ក៏មិនបាច់ឲ្យពុកទៅជីកត្រពាំងដូចរាល់ដងទៀតអឺគិតទៅខ្ញុំឆ្លាតដែរតើដោយពាក្យចាស់លោកពោលថាមានទឹកមានត្រីមានដីមានសត្វជើង4មានប្រុសមានស្រីមានមេឃកោះតែមានសត្វបក្សីអញ្ចឹងច្បាស់ហើយថានឹងជួបសត្វកុកឬក៏ក្រសាជួបមួយណាក៏យកមួយនឹងដែរគិតទៅកូនពុកឆ្លាតអញ្ចឹងតាអាណប់ឯអាណប់កើតមកជាតិនេះមហាផាសំណាងសំណាងឯសំណាងមានកូនប្រុសដ៏ឆ្លាតដ៏ពូកែដ៏ស្រស់សង្ហាទោះតែម្យ៉ាងកើតមកចំឪអ្នកក្របន្តិចតែក្រយ៉ាងណាឪម្នាក់នេះមិនធ្វើឲ្យកូនតោកយ៉ាកទេឲ្យញ៉ាំសុទ្ធតែគុយទាវនិងមានទុរេនញ៉ាំទៀតទោះតែម្យ៉ាង អាណិតអើយអាណិតអត់ចេះស៊ីត្រេនហើយគិតទៅក្រមែនប៉ុន្តែវេទនាអារឿងមិនចេះញ៉ាំត្រេននឹងឯងប៉ុន្តែអាណិតកូនណាគ្នាស៊ីតែកាទៀវស៊ីឡើងធុញទៅហើយសំបីតាឪនេះញ៉ាំតែកាទៀវមុខឡើងចង់កាត់កាទៀវទៅហើយហឹមពោះក៏ដូចតែគ្នាមើលចោះញ៉ាំកាទៀវឡើងធំតែក្បាលពោះមុខឡើងកំប៉ែតដូចចានកំប៉ុងហើយគិតទៅអាណិតខ្លួនឯងដែរតែមិនដឹងធ្វើម៉េចអាមានអារម្មណ៍ថាបានធូរបន្តិចហើយបញ្ចេញចោលមួយចឹងមានអារម្មណ៍ថាធូរអើយនៅអត់កើតទេទៅរកកន្លែងគួរសមសិនអូនេះតាកន្លែងនេះហើយតាស័កសមបំផុតលក្ខណៈបែប relax បែបអ្នកក្រក្រចឹងណាស្រឡះគូថេងអាណាគេណោះក៏អត់មកយាតយ៉ាងនេះវ៉ៃយកទ្រូមកដាក់លើចុងឈើវាដាក់យកស្អីវាហ្នឹងដែលនៅលើចុងឈើហ្នឹងងាប់ហើយគ្មានគំនិតគ្មានកំណើតយ៉ាប់ណាស់មិនដឹងជាកូនអាណាទេនេះបើកូនប្រុសអញវិញអញវាយទៅអាបែកកូនអានាងយីវ៉ៃអីក៏ម៉េះម៉េះអើយកុំតែគិតច្រើនវ៉ៃយកទ្រូនេះទៅផ្ទះបដ ாய் តោះឲ្យអានាងយកទៅដាក់វ៉ៃអើយាយចេះភ្លេចសួរកូនដែរវាយកទ្រូទៅដាក់ហ្នឹងបានត្រីអត់វ៉ៃបានតែមើលបានតែអីអត់ចប់ហើយអញសង្ស័យអាទ្រូនេះទ្រូអញទេអើយអញចប់ចាប់បដ ாய் ពុកពុកឯងបានទ្រូមកពីណាពុក ចេះហ៊ានសួរពើជាមួយពុកទៀតណាកូននេះដឹងខ្លួនឯងហើយថាយកទ្រូពីម្សិលដែលពុកឲ្យយកទៅដាក់ណាកូនឯងយកទៅដាក់ណាមកកូនឯងនិយាយត្រង់ជាមួយពុកតិចណាកូន អូពុកកូនយកទៅដាក់អុកបាត់ហើយ អូយកទ្រូពុកទៅដាក់អុកដាក់យ៉ាងម៉េចទៅកូនរៀបរាប់ប្រាប់ពុកតិចណាកូនពុកអត់ដែលដឹង អូពុកពួកឯងចំណាស់ហ្នឹងហើយដឹងថាគេយកទ្រូទៅដាក់មិនទៀតកូនខ្ជិលដាក់ទឹកណាពុកដោយសារពេលដាក់ទឹកទៅបានតែត្រីល្អិតល្អិតណាមួយពុកឯងក៏មិនចេះធ្វើម្ហូបដែរហើយកូនគិតថាយកទៅដាក់លើចុងឈើយកកុកយកកសាណាពុកកូនអាណិតពុកពេកទើបកូនដាក់អញ្ចឹងណាពុក អឺកូនឯងកូនពុកណាសប្បាយចិត្តណាកូនអើយដែលឃើញកូនឯងចាអាណិតពុកអញ្ចឹងណានេះកូនល្អរបស់ពុកពិតប្រាកដណា បានពុកកូនឆ្លាតដូចពុកឯងអញ្ចឹង ឈប់និយាយកុំនិយាយថាកាត់ទៅពុកឲ្យកូនលឺដល់ណាខ្មាស់គេដល់ហ្នឹងគ្មានកាត់មកពុកអីបន្តិចពុកដើរជីកអស័យលក់តាពាំងរលុយមកទិញកាទៀវឲ្យកូនញ៉ាំរាល់ព្រឹកហើយកូនឯងវិញនេះប្រើតែដាក់ទ្រូដាក់បង្កើតផងកូនឯងកូន បងពុកឯងឲ្យតែទ្រូកូនតែអត់គិតប្រាប់ពីរបៀបដាក់ទ្រូកូនផងហ្នឹង អើនិយាយចឹងដូចត្រូវដែរកូនពុកសុំទោសចាំលើកក្រោយពុកបរៀនកូនឯងដាក់ទ្រូណាកូន បាទពុក ហើយចុះកូនឯងឃើញតារេនពុកទិញមកអត់កូន ឃើញតើពុកនេះស្អុយស្អុយដូចអាចមន់កូនអត់ចេះញ៉ាំទេពុក ក្បាលមកទ្រូឡើងហើយអញឲ្យដាក់ទ្រូទៅថាមិនចេះអានឹងឲ្យស៊ីតារេនហើយមិនចេះទៀតកូនឯងចង់ស៊ីស្អីមើលត្រឹមបិទផ្នែកញ៉ាំទៅកូននោះនៅមួយនៅនឹងកតុយបតោទៀតណាកូនពុកខំដឹកមកណាមួយនឹងជិត100000ណាកូន ពុកនេះមិនដឹងជាទៅទិញស្អីមកអញ្ចឹងទេកូនមិនចេះញ៉ាំទេកូនអត់ញ៉ាំទេកូនល្អៀកណាអៀកស្អុយណា កូនឈួតនេះបានតារេនញ៉ាំហើយល្អៀកទៀតឯងនេះក៏ស៊ីអំបិលម៉ែណាបានត្រូវអា ទេពុកកូនអត់ញ៉ាំទេពុកឯងញ៉ាំតែឯងទៅពុក កូនឯងនេះចង់រត់ទៅណានោះទៅណាក៏រត់មិនរួចដែរពុកហៅមកស៊ីតារេនតបានចាំមើលនេះបានថាក្រហើយមានតារេនញ៉ាំហើយចេះញ៉ាំទៀតចឹងបានថាមិនមានតាណារួចណា